Setol City Group kebun perup nơi pria beram rup dombong ke setahapan persepia dan deknom doi aikadam sang chum anu perutian timu persepia batu bayi perkerna perbat sembaj pria ngerom senu pria beram rotrakaut perang banjing tekan sokadepup kecengai pitu prabangkum kuduji proceria cikun cang cang tu thai kadai pontai pria karena tikun pria ketemim rabah perang nau tai min klan pidao kera o trocek dung tekum rat bantan ni cha bantan kit ni sthaban rot sepia nai pria rejian aca kampuchia nang thua damna chia bantan tiet nơi khnong ca anh chơi cho cột bạc bình nhân khăn tất cả rồi nè bạc bờ rồng rót tận cao rồi bao nhiêu ជាទូតស្នងជំនឿជាទីគោរពនេះគឺជាប្រតិភូស្ថាប័នរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាដែលអញ្ជើញដឹកនាំប្រតិភូដោយសម្តេចអគ្គមហាពញាចក្រីហេងសំរិនប្រធានរដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជានិងអញ្ជើញចូលរួមដោយឯកឧត្តមមុនញ៉លអនុប្រធានទី1រដ្ឋសភាលោកជំទាវខុនសុដារីអនុប្រធានទី2រដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជា នឹងអាចដំលោកជំទាវជាអ្នកតំណាងរាស្ត្រចាមណ្ឌលនានានៅក្នុងប្រទេសកម្ពុជាអញ្ជើញចូលរួមគ្រប់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋ Terima kasih telah menonton!
ការស្មឹងស្មាតសង្រួមអារម្មណ៍អរិយមត្តរបស់សម្តេចអាយដាមលោកជំទាវសមាជិករដ្ឋសភានៃព្រះរាជាណាចក្រកម្ពុជាក្នុងពេលនេះគឺជាការសង្រួមអារម្មណ៍អរិយមត្តបួងសួងសូមឲ្យព្រះវិញ្ញាណខន្ធប្រកបរណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់កូនចៅចៅទួតបានយាងទៅកាន់សុគតិភពបានយោនយកកំណើតនៅទីឋានដ៏ខ្ពង់ខ្ពស់បំផុតនៅពេលនេះវត្តមានដ៏ខ្ពង់ខ្ពស់របស់សម្តេចអគ្គមហាសេនាបតីជហ៊ុនសែនលោករំទិននៃព្រះរាជាណាចក្រកម្ពុជាកំពុងតែដំណើរក្នុងការគ្រប់ព្រះរាជវិញ្ញាណខន្ធប្រក្រតាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋគឺគម្រប់មួយឆ្នាំដឹកនាំដោយឯកឧត្តមលោកជំទាវដែលជាគណៈប្រតិភូក្រោមអវ័នរបស់រាជរដ្ឋាភិបាលកម្ពុជាសម្រាប់កូនចៅចៅទួតបានឃើញពីស្នាមប្រហោះដ៏ផ្កាន់ផ្កាន់នឹងជាជ័យរបស់ព្រះបរមរតនកោដ្ឋផងដែររាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្តេចអគ្គមហាសេនាបតីជោដូចរងទីព្រះរាជាណាចក្រកម្ពុជាបានសរុបចិត្តគ្រប់ប្រវិញ្ញខាងប្រក្រតាប្រះបរមរតនកោដ្ឋហើយគឺប្រក្រតាសម្តេចព្រះនរោត្តមសីហនុប្រះបរមរតនកោដ្ឋគឺធ្វើយ៉ាងដូចម្តេចប្រោះព្រំប្រសិទ្ធប្រជ័យសរបស់សោកកាត់មានចំពោះព្រះរាជាណាចក្រកម្ពុជាហើយសូមឲ្យប្រវិញ្ញខាងប្រះបរមរតនកោដ្ឋទទួលបាននៅសុគតិភពគំបីគ្លៀកជាតិឡើងត
ព្រះមហាវីរក្សត្រដ៏ឆ្នើមជាទីស្រឡាញ់ជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់កូនចៅចៅទួតហើយដែលគ្មានថ្ងៃបានឃើញព្រះភ័ក្រវិញឡើយព្រះព្រហ្មវិហារធម៌ព្រះទស្សពតរាជធម៌ព្រះហឫទ័យសណ្ដោសប្រោសប្រដីស្រឡាញ់កូនចៅចៅទួតជាពិសេសបំផុតស្នាព្រះហឫទ័យជើងជ័យមហិមាក្នុងការទៀមទាដណ្ដើមមកវិញទុកឲ្យកូនចៅចៅទួតចំនួនក្រោយនៅឯករាជ្យពេញបរិបូរណ៍បរណភាពទឹកដីមិនរស់ក្រោមអាណានិគមបរ
ពេលនេះប្រតិភូស្ថាប័នក្រសួងព្រះបរមរាជវាំងក៏បានអញ្ជើញធ្វើដំណើរនៅក្នុងការគ្រប់ព្រះវិញ្ញាណក្ខន្ធថ្វាយប្រកាសរណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាថ្មីព្រះបរមរតនកោជាទីគោរពស្ក្ការៈដល់ខ្ពង់ខ្ពស់បំផុតដឹកនាំប្រតិភូដោយសម្តេចជាវិវាំងគង់សំអល់ឧបនាយករដ្ឋមន្ត្រីនិងជារដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំង ជាស្ថាប័នក្រមប្រឹក្សាធម្មនុញ្ញដែលដឹកនាំដោយឯកឧត្តមឯកសំអល់គឺជាប្រធានក្រុមប្រឹក្សាធម្មនុញ្ញបានដឹកនាំឯកឧត្តមលោកជំទាវលោករស្រីដែលចំណុះឲ្យក្រោមក្រសួងក្រុមប្រឹក្សាធម្មនុញ្ញដើម្បីចូលរួមដាក់ក្រានផ្ការគ្រប់ប្រវិញ្ញាណខណ្ឌប្រកាសណាប្របានសម្ដេចព្រះរំសិះនោះព្រះបរមរតនកោដគម្រប់មួយឆ្នាំផងដែរ
ដែលយើងបានរួមគ្នាខិតខំប្រឹងប្រែងបន្តដើរតាមព្រះរាជបិណ្ឌដ៏ថ្លៃថ្លារបស់ព្រះអង្គក្រោមការវចនាជាតិសាសនាព្រះមហាក្សត្រដើម្បីថែរក្សាការពាររដ្ឋធម្មនុញ្ញពង្រឹងសន្តិភាពព្រះប្រជាធិបតេយ្យការបំរួមជាតិផ្សះផ្សានៃការអភិវឌ្ឍប្រទេសជាតិ តាមរយៈនយោបាយអនុវត្តគោលនយោបាយបំរួមរួមជាតិនិងគោលនយោបាយយុទ្ធសាស្ត្រចាត់ការនៅរបស់រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាគឺទទួលបាននឹងការពង្រឹងបានដោយការគ្រប់គ្រងរបស់បងប្អូនជនរួមជាតិទាំងប្រសពទាំងក្រហមជាបន្តបន្ទាប់ដែលជាកត្តាសំខាន់ចាំបាច់នៃជ័យជំនះរបស់យើងនៅក្នុងចលនាស្ថាបនាជាតិ ការពារការរស់ឡើងវិញនិងសេចក្តីសុខសាន្តរបស់ប្រជាជនការពារឯករាជ្យអធិបតេយ្យភាពជាតិការស្ដារនិងអភិវឌ្ឍប្រទេសដែលលទ្ធផលនេះបានធ្វើឲ្យកម្ពុជាទទួលបានការគាំទ្រកាន់តែច្រើនពីសហគមន៍អន្តរជាតិ ទូទាំងព្រះរាជាណាចក្រកម្ពុជាសូមក្រាបគោរពព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបរមរតនកោដ្ឋយាងសសុខក្នុងប្រធានសុខភាពនិងឲ្យព្រះរាជាណាចក្រកម្ពុជាជួបប្រទះតែសេចក្តីសុខនិងអភិវឌ្ឍគ្រោះកម្ពីវិរិយចង្រៃទាំងឡាយសូមវាចាកឆ្ងាយពីទឹកដីដ៏ពវរនៃប្រជាជាតិខ្មែរទាំងមូល ដែលដឹកនាំឯកឧត្តមលោកជំទាវដែលចំណុះគ្រប់ជំនាញរបស់ក្រមប្រសាធម្មនុញ្ញបានគ្រប់ប្រវិញ្ញាណក្ខន្ធព្រះករណាព្រះបរមរតនកោដ្ឋរួចហើយឥឡូវនេះកំពុងតែសំដែងនៃការគោរពក្រវកិច្ចនិងសូមបួងសួងឲ្យព្រះវិញ្ញាណក្ខន្ធព្រះករណាព្រះបរមរតនកោដ្ឋយាងទៅសសុខក្នុងឋានសុគតិភព បាទទោះបីព្រះអង្គបានឃ្លាតឆ្ងាយពីយើងគ្រប់គ្នាក៏ប៉ុន្តែដួងព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គគឺស្ថិតនៅក្នុងក្រអៅបេះដូងរបស់កូនខ្មែរគ្រប់រូបទូរទស្សនិកជនជាទីមេត្រីប្រតិភូជាបន្តនេះដែលកំពុងតែធ្វើដំណើរចាអញ្ជើញទៅគ្រប់ព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រនេះ គឺជាស្ថាប័នតុលាការកំពូលនៃព្រះរាជាណាចក្រកម្ពុជាតុលាការកំពូលគឺជាតុលាការដែលប្រតិបត្តិទៅលើការអនុវត្តច្បាប់កំពូលនៅក្នុងព្រះរាជាណាចក្រកម្ពុជារាល់បណ្ដឹងតវ៉ាទាំងឡាយណាដើម្បីបម្រើឲ្យផលប្រយោជន៍របស់ប្រជាជនកម្ពុជាក៏ដូចជាស្វែងរកយុត្តិធម៌ជូនដល់ប្រជារាស្ត្រកម្ពុជា
ដែលសូមជម្រាបជូនប្រធានប្រតិភូដែលចូលរួមគ្រប់ភារកិច្ចខាងប្រកាសណត្រាស់ប្រងកតនកោជាបន្តនេះគឺជាប្រតិភូគណៈកម្មការជាតិរៀបចំការបោះឆ្នោតដែលដឹកនាំដោយឯកឧត្តមអឹមសុស្ដីជាប្រធានគណៈកម្មការជាតិរៀបចំការបោះឆ្នោត សមិទ្ធផលទាំងអស់គឺបានចេញពីកម្លាំងសាមគ្គីដ៏រួមមាំរបស់ប្រជាជាតិយើងដែលមានតម្លៃដល់ជាជ្រៅជាប្រវត្តិសាស្ត្រដែលបានបង្កើតជាមូលដ្ឋានគ្រឹះដ៏រឹងមាំនៅលើគ្រប់វិស័យដើម្បីធានាដល់ការថែទាំគង់វង្សនិងរីកចម្រើនរបស់កម្ពុជាក្រោមព្រះរាជាណាចក្រមួយផ្ដើមដ៏ឈ្លាសវៃនៃការបង្កើតគោលនយោបាយបង្រួបបង្រួមជាតិផ្សព្វផ្សាយជាតិ នៃព្រះករណាព្រះបាទសម្ដេចព្រះបរមសិង្ហនុព្រះមហាក្សត្រព្រះរាជបិតាឯករាជ្យជាតិខ្មែរនិងសម្ដេចព្រះមហាក្សត្រីនរោត្តមមុនិនាថសីហនុព្រះរាជាណាចក្រខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុត ជាទីគោរពប្រតិភូជាបន្តដែលនឹងអញ្ជើញធ្វើដំណើរមកគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈរបស់យើងគឺជាប្រតិភូទីស្ដីការគណៈរដ្ឋមន្ត្រីដែលដឹកនាំដោយឯកឧត្តមសុកអានអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីទីស្ដីការគណៈរដ្ឋមន្ត្រី ដឹកនាំឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការដើម្បីអញ្ជើញចូលរួមគោរពព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រសម្តេចឪសម្តេចតាសម្តេចតាទួតជាអង្គម្ចាស់នៃយើងដែលព្រះអង្គបានយាងចូលព្រះទីវង្គតរយៈពេលមួយឆ្នាំគិតមកដល់ថ្ងៃទី15ខែតុលានេះ15តុលាគឺជាថ្ងៃដែលប្រជារាស្ត្រកម្ពុជា มันอาจบำเพ็ญบ้านหลายให้นั้นจรัสตกชีประวัติศาสตร์ได้ประชาชนกัมพูชาบ้านบัดบองព្រះមហាក្សត្រដ៏មហិមារបស់ខ្លួនជាព្រះមហាក្សត្រប្រកបដោយទស្សនៈវិជ្ជាធម៌គ្រប់ពេលវេលាតែងតែមានព្រះរាជហឫទ័យសម្ដោះប្រណីអនិច្ចស្រឡាញ់ចំពោះកូនចៅគ្រប់គ្រប់គ្នាដោយមិនប្រកាន់ពុជសាសន៍ពណ៌សម្បល់ឡើយ ព្រះរាជបម្រាស់របស់ព្រះលីស្វាងគឺព្រះអង្គតែងតែបូជាដើម្បីជាតិមាតុភូមិដើម្បីប្រជារាស្ត្ររបស់ព្រះអង្គព្រះកិត្តិនាមព្រះកិត្តិស័ព្ទក៏ដូចជាព្រះកិត្តិយសរបស់ព្រះករុណាព្រះមហាវីរៈក្សត្រសម្ដេចឪសម្ដេចតាសម្ដេចតាទួតជាអង្គម្ចាស់របស់កូនចៅជាប្រជារាស្ត្រកម្ពុជាមិនត្រឹមតែត្រូវបានការគោរពសក្ការៈ នៅក្នុងប្រទេសគឺមានការកោតស្ញប់ស្ញែងទាំងនៅក្នុងតំបន់និងអន្តរជាតិផងដែរ
ដែលយើងបានឃើញរួចមកហើយតាមរយៈការជៀងចូលប្រទេសបង្កប់របស់ព្រះអង្គធ្វើឲ្យពិភពលោកទាំងមូលកក់ក្រើលហើយមានការចូលរួមរំលែកព្រះរាជមរណៈទុកជាមួយប្រការណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រកម្ពុជាក៏ដូចជាសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលក៏ដូចជាចូលរួមរំលែកទុក ជាមួយប្រជារាស្ត្រកម្ពុជាទាំងមូលដែលបាត់បង់ព្រះមហាក្សត្រដ៏ឆ្នាំបំផុតរបស់កម្ពុជា Thank you.
ទូរទស្សនិកជនជាទីគោរពបន្ទាប់ពីប្រតិភូក្រសួងមហាផ្ទៃបានស្មឹង ប្រធានភូក្រសួងការពារជាតិដែលធ្វើដំណើរដោយនាំយកនៅកម្រងការផ្លាយព្រះវិញ្ញាណខណ្ឌប្រកាសរណារព្រះមហាវីរៈក្សត្រព្រះវររាជបេតាជាតិខ្មែរព្រះបរមរតនកោដ្ឋនាយើងគឺទឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍ទាបាញ់ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិដែលអញ្ជើញអមដំណើរដោយឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការឯកឧត្តមជាអគ្គមេបញ្ជាការកងយុទ្ធពលខេមរៈភូមិន្ទ ជាបន្តទៅទីនេះគឺជាប្រតិភូរបស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិដែលដឹកនាំឯកឧត្តមលោកជំទាវរុស្រីដែលជាជំនួសឲ្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិក្រឹមបវៈក្រសួងការបរទេសដែលដឹកនាំដោយឯកឧត្តមឧបនាយករដ្ឋមន្ត្រី ហោមណំឡុង សម្ដេចអើយព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋទ្រង់មិនត្រឹមតែជាក្សត្រដ៏មានប្រជារាជិយភាពនិងប្រកបដោយទស្សនវិជ្ជាធម៌ប៉ុណ្ណោះទេព្រះអង្គក៏ជាក្សត្រមួយ
ដែលជាទីពេញចិត្តពេញថ្លើមរបស់ប្រជាប្រកកម្ពុជានិងជាព្រះបិតាដែលទាមទារឯករាជ្យពីបារាំងជាព្រះបិតាបូរណភាពទឹកដីនិងជាព្រះបិតានៃឯករាជ្យខ្មែរទាំងមូលផងដែរនៅក្នុងពេលនេះវត្តមានឯកឧត្តមឧបនាយករដ្ឋមន្ត្រីហ៊ុនសែនរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិ បានដឹកនាំប្រតិភូក្រុមអវ៉ាន់របស់ក្រសួងការបរទេសនិងសហប្រតិបត្តិការអន្ទរជាតិដាក់ក្រមផ្ការគ្រប់ប្រយិនខណ្ឌប្រកាសណាព្រះបរមរតនកោដដែលបានឃ្លាតចាកឆ្ងាយពីយើងទាំងអស់គ្នាគឺរយៈពេលមួយឆ្នាំទៅហើយការឃ្លាតឆ្ងាយនេះគឺធ្វើឲ្យកូនចៅចៅទួតនឹកចងចាំមិនភ្លេចទេគឺកណោប្រការៈគុណដ៏ធំធេង ក្នុងការទៀមទាឯករាជ្យបរណភិទឹកដីនឹងធ្វើឲ្យកម្ពុជារបស់យើងពោពេញទៅដោយការអភិវឌ្ឍជាពិសេសនោះគឺសមិទ្ធផលដ៏ច្រើនធំស្គមស្គាយជាអនេកបានបន្សល់ទុកឲ្យកូនចៅជំនាន់ក្រោយបានឃើញពីស្នាព្រះហស្តដ៏ថ្កើងថ្កានឹងធ្វើឲ្យរាជរដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនយកគំរូតាមលំអាននេះគឺដើម្បីធ្វើការអភិវឌ្ឍប្រទេសកម្ពុជាបន្តពីស្នាព្រះហស្តរបស់ប្រកាសណាសម្ដេចអ៊ុយសម្ដេចតាសម្ដេចតាទូតនៃប្រជារាស្ត្រគ្រប់គ្រប់រូបទាំងអស់គ្នាផងដែរ ជាទីគោរពនៅពេលនេះប្រតិភូក្រសួងការបរទេសនិងសហប្រតិបត្តិការអន្ត្រជាតិដែលដឹកនាំដោយអាយដាមឧបនាយករដ្ឋមន្ត្រីហានំហុងរដ្ឋមន្ត្រីក្រសួងការបរទេសនិងសហប្រតិបត្តិការអន្ត្រជាតិដែលដឹកនាំលើកជំទាវអាយដាមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក៏បានអញ្ជើញចាបញ្ចប់ការគោរពវិញ្ញាណក្ខន្ធហើយហើយប្រតិភូជាបន្តដែលកំពុងតែធ្វើដំណើររំយកនៅកម្រងផ្កា ថ្វាយនៃការគោរពព្រះវិញ្ញាណក្ខន្ធប្រកាសរណារព្រះបរមរតនកោដ្ឋគឺជាប្រតិភូទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីដែលចាធ្វើដំណើរសំសឹមសំសឹមដើម្បីថ្វាយនៃការគោរពព្រះវិញ្ញាណក្ខន្ធនិងបួងសួងសូមឲ្យព្រះវិញ្ញាណក្ខន្ធប្រកាសរណារព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរ ព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់កូនចៅបានយាងទៅកាន់ព្រះសុគតិភពកំបីឃ្លៀងឃ្លាតឡើយ Thank you.
ទាំងអស់ទូទាំងប្រទេសផងដែរនៅក្នុងពេលវេលាតែមួយថ្ងៃតែមួយនេះ ប្រតិភូជាបន្តដែលកំពុងតែអញ្ជើញធ្វើដំណើរមក ដើម្បីនាំយកនៅកម្រងផ្កាថ្វាយនៅការគោរពព្រះមានខណ្ឌប្រកាសរណាព្រះវររាជបិតាជាតិខ្មែរសម្តេចឪសម្តេចតាសម្តេចតាទួតជាអម្ចាស់នៃយើងដែលគម្រប់រយៈពេលមួយឆ្នាំនៃការយាងចូលព្រះទីបង្គត់របស់ព្រះអង្គនេះគឺជាប្រតិភូក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលដឹកនាំដោយអាយដាមអូនពាន់មនីរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុ ដឹកនាំអាយដាមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការដើម្បីធ្វើដំណើរទៅក្រាបថ្វាយបង្គំថ្វាយព្រះវិញ្ញាណក្ខន្ធប្រកាសរណាព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុត ស្រីជាទីគោរពបន្ទាប់ពីប្រតិភូក្រសួងសេដ្ឋកិច្ចដែលដឹកនាំដោយឯកឧត្តមអូនពាន់មានរតន៍រដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចបានបញ្ចប់ទៅជាបន្តទៅទីនេះគឺឈានចូលដល់ប្រតិភូក្រសួងកសិកម្មរុក្ខាប្រមាញ់និសាសដែលដឹកនាំដោយឯកឧត្តមអូក្រាបុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និសាសនិងដឹកនាំដោយឯកឧត្តមលោកជំទាវលោកស្រីដែលជាថ្នាក់ដឹកនាំរបស់ក្រសួងកសិកម្ម
បន្ទាប់ពីសម្រុំកាយអរិយាប័តថ្វាយនៅការក្រាបថ្វាយបង្គំថ្វាយព្រះវិញ្ញាណខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដនៅក្នុងគម្រប់មួយឆ្នាំនៃការយាងចូលប្រទេសបង្គត់របស់ព្រះអង្គប្រតិភូក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទដឹកនាំដោយអាយ៉ាដាមអុករ៉ាប៊ុនចាក៏បានធ្វើដំណើរចាក់ចេញពីវិមានព្រះបរមរូបដោយ จ้ะมีการធ្វើដំណើរចូលជាបន្តពីប្រតិភូក្រសួងអភិវឌ្ឍជនបទដឹកនាំដោយអាយ៉ាដាមជាសុផារ៉ារដ្ឋមន្ត្រីក្រសួងអភិវឌ្ឍជនបទដែលបានដឹកនាំប្រតិភូមានអាយ៉ាដាមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក៏ដូចជាលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការផងដែរដើម្បីថ្វាយនៅកម្រងផ្កាថ្វាយនៅការក្រាបថ្វាយបង្គំថ្វាយព្រះវិញ្ញាណខន្ធព្រះករុណា ដឹកនាំដោយឯកឧត្តមជំទាវលោកស្រីដែលស្ថិតនៅក្នុងក្រមអវ័នរបស់ក្រសួងអភិវឌ្ឍជនបទបានបញ្ចប់ទៅជាបន្តទៅទីនេះគឺឈានចូលដល់ប្រតិភូក្រសួងពាណិជ្ជកម្មដែលដឹកនាំដោយឯកឧត្តមទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីស៊ុនចាន់ថុលនិងឯកឧត្តមជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងឯកឧត្តមលោកជំទាវដែលស្ថិតនៅក្រមអវ័នរបស់ក្រសួងពាណិជ្ជកម្មដែលបាន ចូលរួមយកនៅក្រមផ្កាគ្រប់ព្រះវិញ្ញាណខន្ធព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដដែលបានយាងសោយទីបង្គត់គឺរយៈពេលមួយឆ្នាំគត់ដែលឃ្លាតឆ្ងាយពីកូនចៅចៅទូតរបស់ព្រះអង្គ
ប្រតិភូក្រសួងពាណិជ្ជកម្មដឹកនាំដោយអាចារ្យដំទេសរដ្ឋមន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មក៏បានចាបញ្ចប់នៅការគោរពព្រះវិញ្ញាណក្ខន្ធប្រកាសរណារព្រះបរមរតនកោដ្ឋហើយប្រតិភូជាបន្តដែរនឹងធ្វើដំណើរដើម្បីថ្វាយនៅកម្រងផ្កាថ្វាយនៅការក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធប្រកាសរណារព្រះបរមរតនកោដ្ឋនៅយើងគឺប្រតិភូក្រសួងឧស្សាហកម្មរាយនឹងធម្មពល ដឹកនាំដោយអាចារ្យដំទេសរដ្ឋមន្ត្រីចោមប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរាយនឹងធម្មពលដឹកនាំអាចារ្យដំលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៅក្នុងការធ្វើដំណើរក្រាបថ្វាយបង្គំថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋនៅនឹងមុខព្រះបរមរូបតែម្ដងនៅក្នុងការរំលឹកខួបមួយឆ្នាំនៃការយាងចូលព្រះទិវង្គតរបស់ព្រះករុណា ដែលដឹកនាំដោយអាចារ្យដំទេសរដ្ឋមន្ត្រីចំប្រសិទ្ធរដ្ឋមន្ត្រីក្រសួងឧស្សាហកម្មរដ្ឋធម្មពលបានបញ្ចប់ទៅគឺឈានចូលដល់ប្រតិភូរបស់ក្រសួងរៀបចំដែនដីនគររូបិកម្មសំណងដែលដឹកនាំដោយអាចារ្យដំទេសរដ្ឋមន្ត្រីបានដឹកនាំដោយអាចារ្យដំទេសរដ្ឋមន្ត្រីអឹមចំណុំដែលជារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបិកម្មសំណង នឹងអាយដំលោកជំទាវដែលជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនិងលោកស្រីដែលថ្នាក់នៅក្រោមក្រសួងឧស្សាហ៍បានក្រសួងរៀបចំដែនដីនគររូបិកម្មសំណងដើម្បីនាំយកក្រុមផ្ការគោរពប្រយុទ្ធខណ្ឌប្រកាសណារព្រះបរមរតនកោដ្ឋបានយាងចូលប្រតិបត្តិគឺគម្រប់មួយឆ្នាំដែលឃ្លាតឆ្ងាយពីកូនចៅចតុនរបស់ព្រះអង្គ នៅក្នុងឱកាសបុណ្យសិវសាជាប្រតិសានីកូនចៅចាទួតទូទាំងព្រះរាជាណាចក្រកម្ពុជាសូមលើកមហាកុសលដែលកាត់ឡើងអំពីការសម័យកតញ្ញូកតវិធីថ្វាយចំពោះព្រះករណាព្រះបរមរតនកោដ្ឋថ្វាយចំពោះព្រះករណាព្រះបាទសម្តេចព្រះបរមនរោត្តមសេនីយ៍ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា
សូមព្រះអង្គគង់ប្រថាប់នៅជំនួបដល់ប្រជាប្រកបដោយព្រះបំណងសុខសាមសានមានប្រជញ្ញយុញយូប្រពញ្ញព្រះថ្លាដើម្បីបានដឹកនាំមិត្តភូមិកម្ពុជាឬចម្រើនបន្តរៀងទៅប្រតិភូដែលជាខ្ញុំបានជំរាបជូនគឺប្រតិភូក្រសួងរៀបចំដែននគររូបរាជការមួយសំណងដែលដឹកនាំដោយឯកឧត្តមអឹមឈុនលឹម នឹងឯកឧត្តមលោកជំទាវដែលជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការគ្រប់ជំនាញដែលស្ថិតក្រោមអវ៉ាន់ក្រសួងរៀបចំដែននគររូបរាជការសំណងបានជាក្រុមប្រការគ្រប់ប្រវិញ្ញាណប្រកាសណាព្រះបរមរតនកោណ ប្រតិភូក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដឹកនាំដោយអាយ្យដាមទិសរដ្ឋមន្ត្រីអឹមឈុនលឹមបានបញ្ចប់នៅការគោរពថ្វាយព្រះវិញ្ញាណក្ខន្ធប្រករណាព្រះបរមរតនកោណប្រតិភូជាបន្តដែលកំពុងតែអញ្ជើញធ្វើដំណើរដើម្បីនាំយកនៅកម្រងផ្កាថ្វាយនៅការគោរពថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធប្រករណាព្រះបរមរតនកោណសម្ដេចអឹមសម្ដេចតាសម្ដេចតាទូតជាអង្គម្ចាស់នៃយើងគឺប្រតិភូក្រសួងសង្គមកិច្ច អតីតយុទ្ធជននិងយុវនីតិសម្បទាដឹកនាំដោយអាយ្យដាមវងសូតហើយដែលអាយ្យដាមដឹកនាំអាយ្យដាមរដ្ឋលេខាធិការអាយ្យដាមលោកជំទាវជាអនុរដ្ឋលេខាធិការទាំងអស់អញ្ជើញថ្វាយនៅការគោរពព្រះវិញ្ញាណក្ខន្ធសម្ដេចអើយសម្ដេចតាសម្ដេចតាទួតនៃយើង
បន្ទាប់ពីប្រតិភូគ្រសួងសង្គមកិច្ចអតីតយុវជននិងយុវនិតិសម្បទាដែលដឹកនាំដោយឯកឧត្តមទេសរមន្ត្រីឆៃថននិងឯកឧត្តមលោកជំទាវលោកលោកស្រីដែលជារដ្ឋាធិការអនុរដ្ឋាធិការអគ្គនាយកនិងអគ្គនាយករងបានចំណុះឲ្យក្រសួងផែនការបាននាំយកក្រមការគ្រប់គ្រងយន្តការប្រក្រណាប្របាសនិតព្រះនរោត្តមសីហនុព្រះបរមរតនកោដដែលជាថ្ងៃខួបមួយឆ្នាំនៃការយាងសោយប្រតិបត្តិរបស់ប្រក្រណាសម្លេចតាសម្លេចតាទូតនៃប្រជារាស្ត្រខ្មែរគ្រប
ប្រតិភូក្រសួងផែនការដឹកនាំដោយអាយ៉ដាំឆៃថនទេស្រដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងផែនការបានបញ្ចប់ទៅនៅពេលនេះប្រតិភូជាបន្តទៀតដែលនឹងអញ្ជើញចូលក្រាបថ្វាយបង្គំព្រះវិញ្ញាណខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋនាយើងគឺជាប្រតិភូក្រសួងសុខាភិបាលដឹកនាំដោយអាយ៉ដាំវិជ្ជបណ្ឌិតមុំប៊ុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាល អញ្ជើញដឹកនាំគណៈប្រតិភូអាយ៉ដាំជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការទាំងអស់នៃក្រសួងសុខាភិបាលអញ្ជើញក្រាបថ្វាយបង្គំព្រះវិញ្ញាណខន្ធព្រះករុណាព្រះបរមរតនកោដ្ឋសម្តេចអូសម្តេចតាសម្តេចតាទួតជាអង្គម្ចាស់នៃយើងគម្រប់ខួបមួយឆ្នាំនៃការយាងចូលព្រះទីវង្គតរបស់ព្រះអង្គ
ក្រសួងសុខាភិបាលដែលដឹកនាំដោយឯកឧត្តមមុនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលឯកឧត្តមមុនជំទាវលឹងស្រីដែលជារដ្ឋលេខាធិការនៅរដ្ឋលេខាឋានក្រមអវត្តរបស់ក្រសួងរដ្ឋបាលក្រសួងសុខាភិបាលបានបញ្ចប់ទៅគឺឈានចូលដល់ប្រតិភូរបស់ក្រសួងព័ត៌មាន ដែលដឹកនាំដោយឯកឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានឯកឧត្តមលោកឈុំទាវដែលជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយករបស់ថ្នាក់ក្នុងក្រមអវ័នរបស់ក្រសួងព័ត៌មានដើម្បីយកក្រមការគ្រប់ប្រតិភិនិកានប្រកាសណាព្រះបរមរតនកោដដែលថ្ងៃនេះគឺជាថ្ងៃខួបមួយឆ្នាំ នៃការយាងសោយប្រតិបង្គត់របស់ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋ ជាទីគោរពនៅពេលនេះប្រតិភូចាស់ក្រសួងបរិមានបានបញ្ចប់ហើយឈានចូលដល់ប្រតិភូដែលកំពុងតែធ្វើដំណើរជាបន្តបន្ទាប់មកនេះគឺជាប្រតិភូក្រសួងបរិស្ថានដឹកនាំដោយឯកឧត្តមសៃសំអល់រដ្ឋមន្ត្រីក្រសួងបរិស្ថានដឹកនាំឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៃក្រសួងបរិស្ថានដើម្បីធ្វើដំណើរថ្វាយនៅកម្រងផ្កាក៏ដូចជាថ្វាយនៅការគោរព ព្រះវិញ្ញាណក្ខន្ធប្រកាសរណាព្រះមហាវីរៈក្សត្រព្រះវរៈរាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋ
បានចូលរួមយកក្រមការគ្រប់ព្រះវិញ្ញាណខណ្ឌប្រក្រណាប្របាទព្រះបរមរតនកោតសម្តេចអ៊ូសម្តេចតាសម្តេចតាទូតដែលថ្ងៃនេះគឺជាថ្ងៃគម្រប់ខួបមួយឆ្នាំនៃការយាងសោយប្រតិបត្តិគុណរបស់សម្តេចតាសម្តេចតាទូតជាម្ចាស់ ដំណាងឲ្យអាយ្យដំរដ្ឋមន្ត្រីអង្គវង្សវឌ្ឍនានៅក្នុងការដឹកនាំអាយ្យដំលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងយុតិធធម៌ដើម្បីធ្វើដំណើរក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដក្នុងគម្រប់មួយឆ្នាំនៃការយាងចូលព្រះទិវង្គតរបស់ព្រះអង្គ Thank you.
ដែលដឹកនាំដោយឯកឧត្តមរដ្ឋលេខាធិការហ៊ីសូភីតំណាងឯកឧត្តមអង្គវត្តនារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចបានបញ្ចប់ទៅគឺឈានចូលដល់ប្រតិភូរបស់ក្រសួងធនធានទឹកនិងឧតុនិយមដែលដឹកនាំដោយឯកឧត្តមលឹមកិនហៅរដ្ឋមន្ត្រី ឯកឧត្តមលោកជំទាវដែលជារដ្ឋាភិបាលអនុរដ្ឋាភិបាលអគ្គនាយកបាននាំយកក្រមការគ្រប់ប្រញ្ញាខណ្ឌប្រកាសណាប្រាប់រំប្រតនាកម្មគម្រប់មួយឆ្នាំនៃការយាងសោយប្រតិបង្គត់របស់សម្ដេចតាសម្ដេចតាទូតសម្ដេចអ៊ុយនៃប្រជាជាតិខ្មែរគ្រប់គ្រប់រូប ជនជាទីគោរពនៅពេលនេះប្រតិភូជាបន្តទៀតដែលកំពុងតែអញ្ជើញធ្វើដំណើរក្នុងការនាំយកកម្រងផ្កាដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរជាទីគោរពស្ការៈរបស់កូនចៅចៅទួតព្រះបរមរតនកោដ្ឋដែលបានយាងសោយព្រះទីវង្គតរយៈពេលមួយឆ្នាំហើយនេះ គឺជាប្រតិភូក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចដឹកនាំដោយឯកឧត្តមឆេងសរឿនតំណាងលោកជំទាវម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងជាមួយរដ្ឋសភាប្រតិភិនិងអធិការកិច្ចដោយឯកឧត្តមបានអញ្ជើញដឹកនាំឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការដើម្បីគោរពថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណា សម្ដេចអង្គសម្ដេចតាសម្ដេចតាទូតជាអង្គម្ចាស់ជាទីគោរពស្ការៈដ៏ខ្ពង់ខ្ពស់បំផុតរបស់កូនចៅប្រជារាស្ត្រកម្ពុជា
ក្រសួងធម្មការនិងសាសនាដឹកនាំដោយឯកឧត្តមមិនខិនជារដ្ឋមន្ត្រីនិងឯកឧត្តមរដ្ឋលេខាធិការអនុរដ្ឋលេខាធិការឯកឧត្តមដែលជាអគ្គនាយករដ្ឋមន្ត្រីដែលស្ថិតនៅក្រោមអាវ៉ាត់របស់ក្រសួងធម្មការនិងសាសនាបាននាំយកក្រុមការគ្រប់ប្រមាណខណ្ឌគ្រប់ព្រះបរមសពសូមអភ័យទោសគឺគ្រប់ប្រមាណខណ្ឌប្រកាសណាព្រះបរមរតនកោនដែលថ្ងៃនេះគឺជាថ្ងៃគម្រប់មួយឆ្នាំនៃការយាងសោយព្រះទីពង្គត់របស់ព្រះមហាអរិយសង្
ព្រះសមិកជនជាទីមេត្រីបន្តពីប្រតិភូក្រសួងធម្មការនិងសាសនាគឺជាប្រតិភូក្រសួងកិច្ចការនារីប្រតិភូក្រសួងកិច្ចការនារីគឺអញ្ជើញធ្វើដំណើរនាំយកនៅកម្រងផ្កាដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋដឹកនាំដល់លោកជំទាវអឹងកន្ថាភាវិ រដ្ឋមន្ត្រីក្រសួងកិច្ចការនារីបានដឹកនាំលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៅក្នុងការគ្រប់ថ្វាយព្រះវិញ្ញាណក្ខន្ធសម្តេចឪសម្តេចតាសម្តេចតាទួតជាអង្គម្ចាស់របស់កូនចៅចៅទួតទូទាំងព្រះរាជាណាចក្រកម្ពុជាក្នុងគម្រប់មួយឆ្នាំនៃការយាងចូលព្រះទីវង្គតរបស់ព្រះអង្គ
ប្រធានភូជាបន្តទៀតនេះគឺជាប្រធានភូក្រសួងវប្បធម៌និងវិចិត្រសិល្បៈដែលតំណាងលោកជំទាវភឿងសក្តិណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈគឺអញ្ជើញដឹកនាំប្រធានភូដោយអាយដាមខឹមសិរិទ្ធរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈអញ្ជើញដឹកនាំអាយដាមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងវប្បធម៌និងវិចិត្រសិល្បៈដើម្បី ក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋសម្តេចអឺសម្តេចតាសម្តេចតាទួតដែលគម្រប់មួយឆ្នាំនៃការជាងចូលព្រះទីវង្គតនៅថ្ងៃទី15ខែតុលានេះ ទៅទីនេះគឺជាប្រតិភូក្រសួងកាងារនិងបណ្ដាលបុជិយវៈដែលដឹកនាំដោយឯកឧត្តមអនសំហេញចរមន្ត្រីនិងឯកឧត្តមរដ្ឋាភិការអនុរដ្ឋាភិការរបស់ក្រសួងកាងារបាននាំយកក្រុមការគ្រប់ប្រតិភិនខណ្ឌប្រកាសណាព្រះបរមរតនកោដដែលថ្ងៃនេះគឺជាថ្ងៃខួបមួយឆ្នាំនៃការនៃការយានសោយប្រតិភិនគុណរបស់ប្រកាសណាព្រះមហាវរក្សត្រ សម្តេចអឺសម្តេចតាសម្តេចតាទូតនៃកូនចៅនិងប្រជារដ្ឋខ្មែរគ្រប់គ្រប់រូប Thank you.
ដើម្បីនាំយកក្រុមប្រការគ្រប់ប្រជាជនប្រកាសសម្បត្តិតាទូតជាបន្តទៅនេះគឺជាប្រតិភូរបស់ក្រសួងសាធារណការនិងដឹកជញ្ជូនដែលដឹកនាំដោយឯកឧត្តមត្រាំអ៊ុតដែលជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការអគ្គនាយកដែលដឹកនាំប្រតិភូរបស់ក្រសួងសាធារណការ បាននាំយកក្រុមប្រការគ្រប់ប្រជាជនប្រកាសប្រះបរមរតនកោនដើម្បីគ្រប់ប្រជាជនគម្រប់មួយឆ្នាំនៃការយាងសោយប្រតិភូគុតរបស់សម្តេចឪសម្តេចតាសម្តេចតាទូតជាអម្ចាស់នៃប្រជារដ្ឋគ្រប់ប្រភពផងដែរ ជាទីមេត្រីបន្តពីប្រតិភូក្រសួងសាធារណការនិងដឹកជញ្ជូនបានថ្វាយនៃការក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋរួចមកប្រតិភូបន្តដែលកំពុងតែធ្វើដំណើរនាំយកនៅកម្រងផ្កាក៏ដូចជាអារម្មណ៍ស្មឹងស្មាត ថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រជាបន្តទៀតនេះគឺជាប្រតិភូក្រសួងប្រៃសណីនិងទូរគមនាគមន៍ដឹកនាំដោយឯកឧត្តមប្រាក់សុខុនរដ្ឋមន្ត្រីក្រសួងប្រៃសណីនិងទូរគមនាគមន៍ដឹកនាំឯកឧត្តមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការនៃក្រសួងប្រៃសណីនិងទូរគមនាគមន៍ទាំងអស់ដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះវីរក្សត្របិតាជាតិខ្មែរ សម្តេចឪសម្តេចតាសម្តេចតាទួតជាអង្គម្ចាស់ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃកូនចៅក្នុងគម្រប់ខួបមួយឆ្នាំនៃការយាងចូលព្រះទីវង្គតរបស់ព្រះអង្គ Thank you.
របស់ក្រសួងទេសចរដែលដឹកនាំដោយអាយដាមថោងខុនជារដ្ឋមន្ត្រីនិងអាយដាមដែលជារលខាធិការអនុរលខាធិការអគ្គនាយកបានណំយកនៅក្រុមការគ្រប់ប្រយុទ្ធកម្មប្រកាសណាព្រះបរមរតនកោនសម្ដេចឪសម្ដេចតាសម្ដេចតាទូនយើងដែលថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប 1 ឆ្នាំនៃការយាងសោយប្រតិភពគុណរបស់ព្រះករណានៃព្រះមហាក្សត្ររបស់ព្រះរាជាណាចក្រកម្ពុជា សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅដល់បណ្ដាញផ្សព្វផ្សាយទាំងអស់គឺគ្រប់បណ្ដាប្រទូទាំងអស់ព្រមទាំងក្នុងនោះគឺមានវិទ្យុ FM 96 ចាំទូរទស្សន៍អ្នកជំនាញជាទីគោរពនៅពេលនេះប្រតិភូជាបន្តទៀតឯកំពុងតែអញ្ជើញធ្វើដំណើរក្នុងការនាំយកនៅក្រមការ ចាថ្វាយក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋគឺជាប្រតិភូក្រសួងមុខងារសាធារណៈដែលដឹកនាំដោយអាយដាមពេជ្របន្ទិនរដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈក្នុងការដឹកនាំអាយដាមលោកជំទាវជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការដើម្បីអញ្ជើញក្រាបថ្វាយបង្គំថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរក្សត្រព្រះបរមរតនកោដ្ឋជាទីគោរពស្ការៈ ដល់ខ្ពង់ខ្ពស់របស់កូនចៅដែលព្រះអង្គបានយាងចូលព្រះទីវង្គតមកដល់ថ្ងៃនេះគឺគ្រប់ខួប1 ឆ្នាំគត់ដែលបានបន្សល់នូវភាពសោកស្ដាយស្រណោះអាឡោះអាឡៃចំពោះព្រះមហាវីរក្សត្រដ៏ឆ្នើមរបស់កូនចៅចៅទួតរបស់ព្រះអង្គ
ព្រះរាជាណាចក្រកម្ពុជាអេហ្វអឹមកាសប្រមុនដែរសរសៃត្រតិសកជនជាទីក្រុមនេះគឺជាប្រតិភូនៃមន្ទីរពេទ្យចារីប្រចាំរាជធានីភ្នំពេញក៏បាននាំយកក្រុមការគ្រប់ប្រយោជន៍ខណ្ឌប្រកាសណាប្របាសម្ដេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ សម្ដេចអ៊ឺសម្ដេចតាសម្ដេចតាទូតនិយាយដែលថ្ងៃនេះគឺជាថ្ងៃគម្រប់ខួប1ឆ្នាំនៃការយាងសោយប្រតិភពគុណរបស់ព្រះអង្គ ដែលកំពុងតែធ្វើដំណើរនាំយកនៅកូរ៉ានផ្កាដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះបរមរតនកោដ្ឋគឺជាប្រតិភូអគ្គបញ្ជាការដ្ឋានកងយុទ្ធពលខេមរៈភូមិន្ទដែលអញ្ជើញដឹកនាំដោយឯកឧត្តមនាយឧត្តមសេនីយ៍ប៉ុលសរឿនអញ្ជើញដឹកនាំឯកឧត្តមជានាយឧត្តមសេនីយ៍ជានាយទាហានជាន់ខ្ពស់នៅក្នុងកងយុទ្ធពលខេមរៈភូមិន្ទ ដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ដោយតម្កល់នៅក្នុងដួងចិត្តរបស់ឯកឧត្តមជានាយឧត្តមសេនីយ៍នាយទាហានជាន់ខ្ពស់ក្នុងជួរកងយុទ្ធពលខេមរៈភូមិន្ទក៏ដូចជានាយទាហាននាយទាហានរងពលទាហានទូទាំងប្រទេសនៅការថ្វាយព្រះវិញ្ញាណក្ខន្ធសូម សូមអរព្រះវិញ្ញាណក្ខន្ធរបស់ព្រះអង្គបានទៅកាន់ប្រសុគតិភពកុំបីឃ្លៀងឃ្លាតឡើយ
ដែលបាននាំយកក្រុមការគ្រប់ប្រវិញ្ញាណខណ្ឌសម្ដេចអ៊ូសម្ដេចតាសម្ដេចតាទូតនាយើងដែលព្រះអង្គបានយាងចូលប្រតិភពគុតគឺថ្ងៃនេះគឺគម្រប់មួយឆ្នាំគុតនៃការយាងសារយប្រតិភពគុតរបស់ព្រះករណាសម្ដេចអ៊ូសម្ដេចតាសម្ដេចតាទូតនៃប្រជាជាតិខ្មែរ ដំណើរនាំយកនៅគរ៉ាន់ផ្កាដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះមហាវីរៈក្សត្រព្រះបរមរតនកោដ្ឋគឺជាប្រតិភូស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជាដែលដឹកនាំដោយលោកជំទាវអុកម៉ាលីអគ្គហិរញ្ញិកនៃកាកបាទក្រហមកម្ពុជាសូមជម្រាបជូនថាស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជាគឺជាស្ថាប័នមួយដែល ជួយដល់ប្រជាពលរដ្ឋគ្រប់ស្រទាប់វណ្ណៈមិនប្រកាន់និន្នាការនយោបាយពណ៌សម្បុរឬជាតិសាសន៍អ្វីឡើយហើយនៅក្នុងពេលនេះថ្នាក់ដឹកនាំស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជាដែលមានសម្ដេចគតិប្រិតបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនរួមនឹងអាយដាមលោកជំទាវថ្នាក់ដឹកនាំនៅក្នុងគណៈកម្មាធិការកណ្ដាលកាកបាទក្រហមកម្ពុជាលោកបានធ្វើដំណើរ ដើម្បីទៅជួបប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នៅខេត្តសៀមរាបនិងខេត្តភាគពាយ័ព្យនៃប្រទេសកម្ពុជាទើបបានជាក្នុងពេលនេះការអញ្ជើញចូលរួមក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបរមរតនកោដ្ឋត្រូវបានលោកជំទាវអុកម៉ាលីតំណាងដល់ខ្ពង់ខ្ពស់សម្ដេចគតិប្រិតបណ្ឌិតដឹកនាំអាយដាមលោកជំទាវក្នុងស្ថាប័នមនុស្សធម៌កាកបាទក្រហមកម្ពុជា នាំយកនៅក្រានផ្កាដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះករុណាសម្ដេចអ៊ឹងសម្ដេចតាំងសម្ដេចតាទូតជាអង្គម្ចាស់នៃយើងនៅក្នុងគម្រប់ខួបមួយឆ្នាំនៃការយាងចូលព្រះទីវង្គតរបស់ព្រះអង្គ
ជាប្រតិភូជាបន្តនេះគឺជាប្រតិភូអគ្គស្នងការនគរបាលជាតិដែលដឹកនាំដោយអាយដំនាយដំស្នីនេតសវឿនអគ្គស្នងការនគរបាលជាតិក្រសួងមហាផ្ទៃដឹកនាំអាយដំនាយដំស្នីអាយដំចន់ខ្ពស់នៅក្នុងកងនគរបាលជាតិអញ្ជើញ ជាទីគោរពបន្តពីប្រតិភូរបស់ទនីគីជាតិហើយបន្តមកគឺប្រតិភូរបស់អគ្គស្នងការនគរបាលជាតិដែលដឹកនាំដោយឯកឧត្តមមានអំសម្លេងមិសវឿនបានបញ្ចប់ទៅហើយហើយនៅពេលនេះខាងរៀបចំខាងគណៈកម្មការរៀបចំបញ្ជីអន្តរជាតិកំពុងតែធ្វើការរៀបចំប្រតិភូរក្នុងការចូលគ្រប់ប្រវិញ្ញាណខណ្ឌជាបន្តបន្តទៀតការគ្រប់ប្រវិញ្ញាណខណ្ឌប្រកាសណាព្រះមហាក្សត្រព្រះបរមរតនកោដ្ឋនៃព្រះរាជាណាចក្រកម្ពុជា ព្រះមហាក្សត្រមួយព្រះអង្គនៃព្រះរាជាណាចក្រកម្ពុជាចាប់ពីឆ្នាំ1563ដល់ឆ្នាំ1563ត្រង់បានឡើងគ្រងរាជសាជាថ្មីចាប់ពីឆ្នាំ1563ដល់ឆ្នាំ2004ត្រង់គឺជាអ្នកបង្កើតច្បាប់ដ៏មានប្រសិទ្ធភាពបំផុតនៅប្រទេសកម្ពុជាចាប់ពីឆ្នាំ1563ដល់ឆ្នាំ1970 បន្ទាប់ពីទ្រង់ដាក់រាជក្នុងឆ្នាំ2004រដ្ឋសភាជាតិនៃព្រះរាជាណាចក្រកម្ពុជាបានព្រមព្រៀងថ្វាយនៅក្រមងារផ្លូវការជាប្រក្រណាព្រះសម្ដេចនរោត្តមសីហនុព្រះមហាក្សត្រព្រះរាជបិតាឯករាជ្យបូរណភាពទឹកដីនិងឯកភាពជាតិខ្មែរជាមួយនឹងព្រះបុព្វសិទ្ធិពិសេសក៏ដូចជាព្រះរាជអភិឯកសិទ្ធិដោយកាលដែលព្រះអង្គនៅគ្រងរាជដែរ ក្នុងឆ្នាំ1537ព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះអង្គ
មានមហាជោគជ័យក្នុងការទាមទារឲ្យរាជាណាចក្រថៃសងមកព្រះរាជាណាចក្រកម្ពុជាវិញជាដាច់ខាតនៅខេត្តខ្មែរដែលក្នុងពេលមិនច្បាស់សកលលោកលើកទី2ថៃបានយកពីកម្ពុជាទៅគឺខេត្តបាត់ដំបងសៀមរាបកំពង់ធំស្ទឹងត្រែង ឆ្នាំ1965ព្រះអង្គបានទាមទារឲ្យប្រទេសបារាំងបញ្ឈប់និងសន្ធិសញ្ញាអាណាព្យាបាលដែលបានចុះហត្ថលេខាឆ្នាំ1863និងឆ្នាំ1884បាទប្រតិភូជាបន្តទៅទីនេះគឺជាអញ្ញាធិសវនកម្មបាទអគ្គសវនកម្មជាតិ បានដឹកនាំយកក្រុមការដែលដឹកនាំដោយលោកជំទាវសោមកំសួរនិងប្រតិភូឯកឧត្តមលោកជំទាវដើម្បីគ្រប់ប្រតិភូអាយដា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 មលោកជំទាវដើម្ប
អនុវត្តតាមកម្មវិធីម៉ោងពេលប៉ុន្តែជាទូទៅគឺបានអនុវត្តមុនម៉ោងមកសម្បត្តិសាស្ត្រយើងធ្វើមុនម៉ោងបន្តិច ក៏ដូចជាឆ្លើយតបបន្តជំពោះគ្រោះមហន្តរាយដែលកាត់មានឡើងនៅក្នុងប្រទេសកម្ពុជាអញ្ញាធិបតេយ្យអាចដំណប់អាចដំណប់សុខសាន្តបំណាងឯកឡំអេមូលីយើងទេសូមឯកឡំសុខសាន្តនឹងប្រើធ្វើអញ្ញាធិបតេយ្យអញ្ជើញជិះដើម្បីនាំយកបរិការទៅទៅទីខាងគណៈបាទនៅក្នុងរបស់មនុស្សគ្រប់ក៏ដូចប្រមានខាងគណៈបាទនៅក្នុងរបស់មនុស្សប្រើបរមរតនកោ
ព្រះរាជាណាចក្រកម្ពុជាអេហ្វអឹមកាសាប្រមុនគុតរបស់សមាជិកជនជាទីគោរពនៅពេលនេះបន្តពីប្រតិភូគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយបានបញ្ចប់នៅការក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធប្រកាសរណាព្រះមហាវីរៈក្សត្រប្រាប់បរមរតនការរួចមកប្រតិភូជាបន្តដល់កំពុងតែអញ្ជើញធ្វើដំណើរនាំយកនៅក្រមការដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធ កម្ពុជាក៏បានចូលរួមក្នុងការយកក្រនផ្កាគ្រប់ប្រយោជន៍ខណ្ឌព្រះករណាព្រះមហាវរៈក្សត្រព្រះបរមរតនកោដ្ឋផងដែរនៅក្នុងឱកាសដែលប្រជាជាតិខ្មែរទូទាំងព្រះរាជាណាចក្រកម្ពុជាបានយ៉ាងច្បាស់គ្រប់គ្រប់គ្នាថាថ្ងៃនេះគឺជាថ្ងៃខួបមួយឆ្នាំនៃការយាងសោយប្រតិបង្គត់របស់ព្រះករណា ព្រះមហាវរៈក្សត្រនៃព្រះបិតាដែលជាសម្ដេចឪសម្ដេចតាសម្ដេចតាទួតនៃជនក្រុមជាតិគ្រប់គ្រប់រូបទាំងអស់ហើយរដ្ឋាភិបាលកម្ពុជាគឺប្រកាន់ខ្ជាប់នៅគុណវិបាយការពីរាជបល្ល័ងសម្រាប់ជាតិសម្រាប់មាតុភូមិគឺសម្រាប់ប្រជារាស្ត្រគ្រប់គ្រប់រូបផងដែរ Thank you.
ចាសព្រះរាជាណាចក្រកម្ពុជាកំពុងតែក្រាបថ្វាយបង្គំព្រះបរមរូបព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដក៏ដូចជាក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធព្រះអង្គនិងសូមបួងសួងឲ្យវិញ្ញាណក្ខន្ធព្រះអង្គ បានយាងទៅកាន់ព្រះសុគតិភពកំបីឃ្លៀងឃ្លាតឡើយនៅក្នុងដួងចិត្តកូនចៅចៅទួតជាប្រជាពលរដ្ឋទូទាំងព្រះរាជាណាចក្រកម្ពុជាគឺនៅតែនឹកឃើញនៅតែចងចាំនៅព្រះរាជាអង្ការចុងក្រោយដែលព្រះអង្គបានមានព្រះរាជបន្ទូលទៅកាន់កូនចៅចៅទួតអំពីថាពេលព្រះអង្គគង់នៅជាមួយកូនចៅចៅទួតគឺព្រះអង្គមានសុភមង្គលណាស់ សម្តេចអ៊ឹមសម្តេចតាសម្តេចតាទួតក៏បានលើកសរសើរទៀតថាយើងរួមគ្នាល្អណាស់នៅក្នុងការដោះស្រាយបញ្ហាជាតិគឺជាប្រតិភូសាលារាជធានីភ្នំពេញដែលដឹកនាំដោយអាយ្យដំប៉ាសជាតិវងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញនិងអាយ្យដំលោកជំទាវចាដែលស្ថិតនៅក្នុងស្ថាប័នសាលារាជធានីភ្នំពេញទាំងអស់ដើម្បីក្រាបថ្វាយបង្គំព្រះវិញ្ញាណក្ខន្ធ ព្រះករុណាព្រះបរមរតនកោដសម្តេចឪសម្តេចតាសម្តេចតាទួតជាអង្គម្ចាស់នៅក្នុងការដែលព្រះអង្គយាងចូលព្រះទីវង្គតគម្រប់មួយឆ្នាំបន្តថ្ងៃទី 15 បាទគណៈប្រពន្ធសាលារាជភ្នំពេញគឺអាដាមបាជិតវងនិងអាដាមអបារោងអាដាមបាខាន់ដល់ទៅជិតគឺបានគ្រប់មានខាន់ប្របរមរូបរួចហើយបាទឥឡូវគឺអាដាមមកសិនជាងរបស់សាលារាជនេះក៏បានជួយជំនួយនឹងអាដាមអាដាមនេះគឺពោះរបស់ស្បែកខ្វាយនៅព្រះក្រមងារនេះគឺ ពុទ្ធជាស័ក្តិសមទៅនឹងព្រះរាជហឫទ័យក៏ដូចជាព្រះរាជសកម្មភាពរបស់ព្រះករុណាព្រះមហាវីរក្សត្រដែលព្រះអង្គយកប្រទេសទុកដាក់បំផុតទៅលើវិស័យព្រះពុទ្ធសាសនាមិនថានៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅលើពិភពលោករហូតធ្វើឲ្យសន្និសីទកំពូលនៃព្រះពុទ្ធសាសនាពិភពលោកកាលពីថ្ងៃទី 18 ខែវិច្ឆិកាឆ្នាំ 2012ដែលមានព្រះរាជគុណបណ្ឌិត ខ្យូសេអិនសិនជូជាប្រធានបានប្រារព្ធពិធីថ្វាយមហាព្រះរាជកុសលដ៏អធិកអធមមួយឧទ្ទិសថ្វាយព្រះវិញ្ញាណក្ខន្ធព្រះករុណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋជាទីគោរពស្ក្ការៈដ៏ខ្ពង់ខ្ពស់របស់ប្រជារាស្ត្រកម្ពុជានៅក្នុងឱកាសនៃសន្និសីទកំពូលនោះហើយដែលនៅក្នុងឱកាសនោះដែរគឺមានការ
ព្រះមហាក្សត្រនិមន្តចូលរួមពីសម្ដេចព្រះមហាសង្ឃរាជទាំងពីគណៈជាព្រះរាជតំណាងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរផងដែរជាប្រការមួយគួរឲ្យកត់សម្គាល់សម្រាប់ប្រជារាស្ត្រកម្ពុជាទូទាំងប្រទេស បានចងចាំផងដែរថាប្រករណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋព្រះអង្គបានប្រសូតនៅថ្ងៃទី31ខែតុលាឆ្នាំ1931បានឡើងគ្រងព្រះបរមរាជសម្បត្តិលើកទី1នៅថ្ងៃទី23ខែតុលាឆ្នាំ1931និងបានយាងចូលព្រះទីវង្គតនៅថ្ងៃទី15ខែតុលាឆ្នាំ2012 គឺជាការចងចាំការប្រសូតការឡើងគ្រងរាជក៏ដូចជាការយាងចូលព្រះទីវង្គតរបស់ព្រះអង្គនៅក្នុងខែតែមួយគឺខែតុលានេះតែម្ដងខុសតែថ្ងៃប៉ុណ្ណោះ បាទខាងកាត់បាត់កងកម្ពុជាដែលទៅទៀតតំណាងសម្ដេចសន្តិប្រឹកលោកបានចាប់នៅកម្មវិធីកលហើយហើយជាបន្តគឺខាងអង្គភាពប្រឆាំងអំពើពុករលួយដែលដឹកនាំដោយអែលឡំតុបសំលោកជាប្រធានកលបុសាហើយអង្គភាពប្រឆាំងអំពើពុករលួយនឹងថាដែលឡំជាថាដឹកនាំទៅទៅនៅក្នុងនៃអង្គភាពដើម្បីនឹងនាំយកបន្តការ លោកសេដ្ឋរតនសិកជនជាទីក្រុងបន្ទាប់ពីប្រតិភូរបស់កាកបាទក្រហមកម្ពុជាបានបញ្ចប់ទៅជាបន្តទៅទៀតគឺស្ថាប័នប្រឆាំងអំពើប្រល័យដែលដឹកនាំដោយឯកឧត្តមតុបសំគឺជាក្រុមប្រឹក្សាប្រធានក្រុមប្រឹក្សាប្រឆាំងអំពើប្រល័យបាននាំយកក្រុមការគ្រប់ប្រមាណខណ្ឌប្រកាសណាសមត្ថតាសមត្ថតាទូតនៃយើងទាំងអស់គ្នាដែលថ្ងៃនេះគឺជាថ្ងៃគំរូ មួយឆ្នាំនៃការយើងសោយប្រតិបត្តិរបស់ព្រះអង្គលោកនាំគណៈប្រពន្ធសហព័ន្ធជួនកម្ពុជានិងចូលរួមមានខណ្ឌនៅជាមួយនឹងអង្គភាពមួយទៀតដែលមានកាលនេះអាចបញ្ចប់ពីនោះយើងនឹងចប់នៃកម្មវិធីនៃការគោរពមានខណ្ឌនៅពេលនេះបាទគណៈប្រពន្ធសហព័ន្ធជួនកម្ពុជាឲ្យដល់មុនមនីលោកបានជើញមកហើយ ទីនេះតំណាងរាជផងហើយលោកក៏ជាប្រធាននៃសហព័ន្ធយុវជនកម្ពុជាផងដែរហើយនឹងសមាជិកអង្គការដ៏លោកឡំនៃសហព័ន្ធយុវជនកម្ពុជារបស់យើងបានជួបជុំនេះហើយនៅពេលបន្តិចទៀតនេះបន្ទាប់ពីអង្គភាពប្រឆាំងអំពើពុករលួយដែលមានអៃឡំតុបសំលោកបានជើញទៅលើហើយក៏លុបលួចនឹងដល់គណៈបព្វភូសហព័ន្ធយុវជនកម្ពុជាបាទដែលបានជួយមកជួបជុំហើយចុងក្រោយនៅអង្គភាពមួយទៀត លោកស្រីជាទីគោរពជាបន្តទៅទីនេះគឺជាប្រតិភូសហភាពសហព័ន្ធយុវជនកម្ពុជាដែលដឹកនាំដោយឯកឧត្តមហ៊ុនម៉ាណីគឺជាតំណាងរាស្ត្រនិងជាប្រធានសហភាពសហព័ន្ធយុវជនកម្ពុជាក៏បានឡើងយកនៅក្រមការគ្រប់នៅព្រះមានខណ្ឌ
ព្រះករណាព្រះបាទសម្តេចព្រះនរោត្តមសីហនុព្រះបរមរតនកោដ្ឋនៃព្រះរាជាណាចក្រកម្ពុជារបស់ប្រជារាស្ត្រគ្រប់គ្រប់រូបដែលថ្ងៃនេះគឺជាថ្ងៃមួយដែលយុវជនយុវនារីបុត្រធីតាប្រជារាស្ត្រមន្ត្រីរាជការគ្រប់ជាន់ថ្នាក់ទាំងអស់គឺពិតជាមិនអាចបំភ្លេចបានទេគឺជាថ្ងៃខួបមួយឆ្នាំនៃការយាងសោយប្រតិភពគុណ របស់ព្រះបរមរតនកោដ្ឋដែលជាព្រះបិតាជាតិរបស់ប្រជារាស្ត្រខ្មែរគ្រប់គ្រប់រូបតាមអនុក្រឹត្យរបស់រាជរដ្ឋាភិបាលកម្ពុជាដែលមានសម្ដេចអគ្គមហាសេនាបតីលោកជួនសែនជាប្រមុខនោះគឺបានចេញអនុក្រឹត្យដើម្បីឲ្យគ្រប់ក្រសួងស្ថាប័នខេត្តរាជធានីតាមបីគោរពដល់គ្រប់ព្រលានខណ្ឌគម្រប់មួយឆ្នាំនៅក្នុងក្របខណ្ឌរាជធានីយើងធ្វើនៅព្រះបរមរូប តាមខេត្តនិងមានរៀបចំដូចយើងនៅរាជធានីភ្នំពេញដែរហើយក្នុងនោះអនុក្រឹត្យរបស់រដ្ឋាភិបាលក៏អនុញ្ញាតឲ្យមន្ត្រីរាជការកម្មករយោធាឈប់សម្រាកថ្ងៃនេះមួយថ្ងៃដែរហើយគណៈកម្មការបុណ្យជាតិអន្តរជាតិបានជួយរំលឹកដល់មរណៈទុកដល់ក្រុមក្រុមក្នុងគម្រប់មួយឆ្នាំនៃការសោយជួយព្រះទីមង្គលរបស់គណៈ ជាប្រធានសាលជាប្រធានសាលនេះកូនចៅចៅទូទាំងព្រះរាជាណាចក្រកម្ពុជាសូមលើកមហាកុសលដែលកាត់ឡើងអំពីការសម្ដែងកតញ្ញូកតវិធីតាធរថ្វាយចំពោះព្រះករណាព្រះបរមរតនកោដ្ឋថ្វាយចំពោះព្រះករណាព្រះបាទសម្តេចព្រះបរមរតនកោដ្ឋសោមព្រះអង្គគួរប្រថាប់នៅជំនុំដល់ត្រជាប្រកបដោយព្រះបរមសុខសង្សានមានប្រជញ្ញយឺនយូរ ព្រះបញ្ញាភិបាលបានបីបានដឹកនាំមិត្តភូមិកម្ពុជាឫជំរាមតរៀងទៅសូមបួងសួងដល់គុណបុណ្យប្រតនត្រ័យកាទាំងបីកតុសាស្ត្រក្នុងលោកទេវតាទរសាព្រះរាជាណាចក្រកម្ពុជាពិសេសទេវតាទរសាព្រះមហាសិរិឆ័ន្ទសូមជួយអភិបាលរសាប្រទានសពសាទរការព្រះបរមហាប្រសើរ ថ្វាយសម្ដេចព្រះមហាក្សត្រីព្រះរាជាណាចក្រខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតសូមព្រះអង្គប្រកបដោយព្រះជន្មយុយឺនយូរជាព្រះប្រសាព្រះសុខភាពល្អបរិបូរណ៍ប្រកាយពលមមមុនដើម្បីបានគូប្រថាំជំនុំដល់ត្រជាក់សង្សារនៃកូនចៅចាតុរបស់ព្រះអង្គជានិរន្តរ៍តរៀងទៅ